សួស្តីបងប្អូនកសិករក៏ដូចជាសិស្សនិស្សិតហើយសាស្ត្រាចារ្យទាំងអស់បាទតើអ្នកដឹងទេថានេះគឺជាសត្វល្អិតប្រភេទអ្វីបាទដែលនៅលើដំណាំស្រូវបាទហើយសត្វល្អិតប្រភេទនេះវាមានផលប៉ះពាល់អ្វីខ្លះដល់ដំណាំស្រូវហើយនឹងធ្វើឲ្យបាត់បង់ទិន្នផលស្រូវរបស់ប្រជាកសិករយ៉ាងដូចម្តេចបាទហើយយើងត្រូវតែសិក្សានិងស្គាល់ឲ្យបានច្បាស់ទាំងអស់គ្នាដើម្បីជួយកសិករយើងឲ្យគាត់ប្រើប្រាស់ក៏ដូចជាកំចាត់វាឲ្យបានត្រឹមត្រូវដើម្បីជៀសវាងការបាត់បង់ទិន្នផលរបស់គាត់បាទប្រហែលជាមានមនុស្សភាគតិចបំផុតដែលស្គាល់វាហើយមួយភាគធំគឺអត់បានស្គាល់វាទេទាំងកសិករទាំងមន្ត្រីជំនាញក៏ដូចជាផ្នែកដែលពាក់ព័ន្ធទៅនឹងកសិកម្មបាទព្រោះតែបានពិនិត្យនិងសិក្សាវាបានច្បាស់សត្វនេះវានៅក្នុងសតូបនៃស្លឹកស្រូវបាទនៅពេលដែលមានវត្តមានវាច្រើនវានឹងធ្វើឲ្យសតូបស្រូវឡើងខ្មៅជាំហើយនៅពេលដែលតនការស្រូវផើមវាចេញពីសតូបចូលទៅក្នុងគួរបាទចូលទៅក្នុងក្របហើយវាចញ្ជក់ក្របធ្វើឲ្យក្របខូចខ្មៅបាទអាចដាក់ក្របឬក៏ដាក់ក្របហើយបែរជាខូចទៅវិញបញ្ហានេះយើងគួរតែរកវិធីដំណោះស្រាយដោះស្រាយឲ្យបានតាន់ពេលវេលាបាទហើយសិក្សាទាំងអស់គ្នាតែជាស្ដែងស្រូវនេះគឺជាស្រូវពូជសែនក្អូបបាទដែលតំបន់នេះនៅខាងភូមិព្រៃទទឹងឃុំអូតគីស្រុកថ្មគោលខេត្តបាត់ដំបងបាទស្រូវនេះគឺអត់ទាន់មានបញ្ហានេះច្រើនទេវាមានតិចតួចប៉ុន្តែវាមាននេះគឺនៅខាងលើសតូបស្លឹកនៅផ្នែកខាងធាងនៃស្រូវបាទហើយវានៅនេះបើយើងប្រេចនេះគឺឃើញធំមែនទែនតាមពិតទូចល្អិតបាទនៅក្នុងសតូបស្រូវទេនៅក្នុងធាងស្រូវបាទបាទនេះគឺតូចមែនទែនហើយឲ្យយើងស្គាល់វាមិនឬក៏យើងឃើញវាយ៉ាងម៉េចនេះស្លឹកស្រូវបាទវានៅក្នុងហ្នឹងតែវាពិតជាមានផលអវិជ្ជមានយ៉ាងខ្លាំងដល់ដំណាំស្រូវរបស់យើងបាទសូមអរគុណ